ណាហើយពួកអកដូចដឹងអញ្ចឹងមែនទែនទៅអាត្មាអីហ្នឹងពួកអកយើងទាំងមូលជាបើកូនកូនកើតក្រោយគេទេកើតក្រោយ BSDA ណា BSDA ឆ្នាំណា2005អូ2005អាត្មា2012អញ្ចឹងប្រហែលឆ្នាំទៅខុសគ្នាអូយូរដែរណាហ្នឹងហើយហើយយើងចេះអាត្មាចម្រើនពូដែរមែនទែនទៅអាត្មាបានរៀនសូត្រមែនតែអាត្មាទេពូអកយើងណាបានរៀនសូត្រពី BSDA នឹងច្រើនអាស្រ័យដោយការរាប់អានបងវិធានកាលមុនមែនបងស្រីនាយិកាទេតេតាវិធានទី1ទៀត founder ផងហើយវិធានទៀតហ្នឹងហើយបងថនវ៉ាន់ដុងស្គាល់រាប់អានគ្នាតាំងពីបួសដល់គាត់បួសទៅគាត់មានជាអង្គការនៅខាងកំពង់ចាមអញ្ចឹងទៅអាត្មាទៅបង្កើតទៅក៏អញ្ជើញគាត់មកគាត់បានមកដល់ផ្នែកការអាត្មានៅបាត់ដំបងលើដំបងណាហ្នឹងហើយហើយក្រោយមកដល់ពេលយើងមានដូចថាលទ្ធភាពរៀងរឹងដៃរឹងជើងក៏វេកក៏ឆ្នាំងណាទៅក៏បាននាំក្រុមការងារទៅម៉ាឡានពេលហ្នឹងគឺថាទៅទាំងអស់អង្គទាំងអស់គ្នានឹងទៅរៀនសូត្រកាលហ្នឹងរ៉ាបានធ្វើបទបង្ហាញអីដែរហ៎អរេហ្នឹងហើយបានធ្វើបទស្រាប់បទបង្ហាញពីគ្រូបន្ទាន់វណ្ដុងពីថ្នាក់ដឹកនាំអីដែរអាត្មាចាំឯងយូរឆ្នាំហើយណាដល់2000ម៉ាន2010 15អីណា15អីណា15យូរហ្នឹងឡើងដល់2023វា7ឆ្នាំណាបងដល់អាយុ10ឆ្នាំហ្នឹងហើយហ្នឹងហើយអញ្ចឹងហើយយើង9ឆ្នាំទៀត19ឆ្នាំអញ្ចឹងបានន័យថា9ឆ្នាំហ្នឹងអញ្ចឹងបែកពីនឹង9ឆ្នាំហ្នឹងណាហើយនេះអត់ថ្មីអាត្មាហើយនោះអីនឹងបានទៅហើយចាស់ចោលហើយតែនឹងនាយកាមនឹងមកមិនដូចផ្លេចបាត់ទៅណានេះតែនឹងក្មេងស្អាតអូអូកាលនឹងក្មេងស្អាតណាណាវាធម្មតាទេអាត្មាក៏នេះណងាយស្វាគមន៍ប៉ុណ្ណឹងហើយក៏ដឹងគុណដែរស្វាគមន៍បងអតីតវិធានបានជើញមកអីក្ដីប្រហែលសប្ដាហ៍មុនក៏គាត់ជើញមកដែរណងាយឥឡូវណាដឹកនាំថ្មីផងចាស់ផងអីក៏បានមកដល់ទីនេះក៏សូមស្វាគមន៍ហើយស្មារតីមែនទែនទៅសូមធ្វើការកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះការលះបង់របស់នាយកាធាននិងក្រុមការងារទាំងអស់គ្នាណាដែលបានធ្វើកិច្ចការងារផ្នែកសង្គមជួយពុទ្ធសាសនាក្នុងនាមពុទ្ធសាសនាផងក្នុងនាមថាជាណាការងារសង្គមឈាមជួរខ្មែរយើងដែលយើងបានគិតគូរទៅដល់បងប្អូនយើងដែលគាត់ខ្វះលទ្ធភាពផ្នែកអប់រំផ្នែកអាជីវកម្មចង់និយាយថាធ្វើម៉េចឲ្យជីវភាពការរស់នៅបានប្រសើរឡើងអញ្ចឹងណាហើយតាមដឹង BSDA សកម្មភាពអង្គការសកម្មភាពពុទ្ធសាសនាដើម្បីអភិវឌ្ឍសង្គមនឹងមានគម្រោងច្រើនមែនទែនហ្នឹងហើយហើយបន្តបន្តចាំស្ដាប់ប៉ុន្តែអាត្មាសូមកោតសរសើរហើយនឹងលើកទឹកចិត្តសូមបន្តការងារនឹងឲ្យកាន់តែច្រើនថែមទៀតណាដើម្បីសង្គមជាតិយើងមែនទែនទៅការអភិវឌ្ឍសង្គមជាតិវាត្រូវការចូលរួមទាំងអស់គ្នាជាធម្មតាយើងតែងតែដឹងថាមានកង់2ដែលសំខាន់គឺកង់ខាងពុទ្ធិចក្រគេហៅថានឹងឯពុទ្ធិចក្រហ្នឹងកង់ខាងពុទ្ធសាសនាណាហ្នឹងហើយហើយកង់មួយទៀតគឺកង់ខាងអាចក្រខាងរដ្ឋយើងអញ្ចឹងកង់ទាំង2ហ្នឹងគឺត្រូវតែវិលដូចគ្នាហើយស្មើគ្នាមួយទៀតយើងអាចនិយាយថាទាំងខាងផ្លូវលោកផ្លូវធម៌ទៅទាំង2ហ្នឹងហើយហើយជីវិតរស់នៅរបស់យើងក៏ដូចគ្នាដែរគឺប្រទៅលក្ខណៈជាវិជ្ជាជីវៈដើម្បីចិញ្ចឹមជីវិតហើយនឹងសេចក្តីថ្លៃថ្នូរគុណធម៌ទៅជាមួយអានឹងវា2ទៅអញ្ចឹងណាអញ្ចឹងនៅក្នុងកំណត់ទស្សនៈរបស់
មនុស្សទូទៅដែលគេកលេចមកមើលក្នុងបរិបត្តិនៃសង្គមជាតិរបស់យើងគឺគេឲ្យតម្លៃបែបហ្នឹងអាណាចក្រគឺហាក់ដូចជាថាខាងចំណេះចេះដឹងអីទូទៅហើយខាងពុទ្ធចក្រដើរតួនាទីខាងផ្នែកសិលធម៌សង្គមអប់រំអីអញ្ចឹងគឺទាំងពីរហ្នឹងត្រូវដើរទៅក្នុងជីវិតរបស់ប្រជាពលរដ្ឋយើងទូទៅណាដោយអាត្មាបានចម្រើនពរពីថ្ងៃមិញអញ្ចឹងថាកម្រមានដែលអង្គការនៃសាសនាពុទ្ធសាសនាយើងដែលធ្វើកិច្ចការងារអញ្ចឹងណាហើយអ្នកខ្លះហ៊ានដាក់ឈ្មោះនិយាយត្រង់គឺអត់ហ៊ានដាក់ឈ្មោះពុទ្ធសាសនាទៅទៀតណានេះអញ្ចឹងថាអាត្មាធ្លាប់ដឹងធ្លាប់ពួកអាត្មាបង្កើតអង្គការពុទ្ធសាសនាបីកោរក្នុងកម្ពុជាមានគេអយុបលហ្នឹងដឹកគុណដាក់ឈ្មោះពុទ្ធសាសនាអញ្ចឹងរកជំនួយអត់បាននិយាយហ៎រកជំនួយបានទេជំនួយពីនេះពីនោះហើយដោយសារយើងដឹងថា NGO សង្គមស៊ីវិលអីដោយច្រើនគឺយើងបានជំនួយពីបរទេសអីអញ្ចឹងណាហើយបរទេសដោយច្រើនគ្រឹះសាសនាអីអីហ្នឹងឯងដោយច្រើនណាហ្នឹងគេមានជាគេមានជាជំនួយអីគេអញ្ចឹងវាមែនវាមានមែនអញ្ចឹងណាហ្នឹងហើយហើយអញ្ចឹងទៅក៏គេនេះគេឲ្យយោបល់អីទេអាត្មាចង់និយាយពីភាពក្លាហាននៃយើងដែលយើងមិនបានសម្លឹងរំពឹងថាតលតែមានម្ចាស់ជំនួយធំហើយជំនួយពីបរទេសឬក៏ពីសាសនាណាសាសនានៃក្រៅពីពុទ្ធសាសនាបានយើងអាចធ្វើការងារនឹងបានអញ្ចឹងណាយើងអត់គិតអញ្ចឹងទេគឺយើងមានក្តីក្លាហានថាយើងត្រូវតែមានអត្តសញ្ញាណខ្លួនឯងដោយថាពុទ្ធសាសនាអីអញ្ចឹងណាដោយអាត្មាដោយអីព្រះសង្ឃនេះធ្វើការងារសំបីមិនមានឈ្មោះថាជាពុទ្ធសាសនាក៏គេដឹងថាពុទ្ធសាសនាមិនអញ្ចឹងប៉ុន្តែដោយញោមឯងគ្រឹះក៏និយាយចំទៅគ្រឹះក៏ស្លៀកពាក់អញ្ចឹងអ៊ីស្លាមក៏អញ្ចឹងបាហាយក៏អញ្ចឹងមានតដឹងឯណាណាមានតដឹងឯណាបើទាល់តែមកថ្វាយអង្គមឥឡូវថ្វាយអង្គមព្រះសង្ឃគ្រឹះក៏គេថ្វាយអង្គមដែរលក្ខណៈប្រពៃណីលក្ខណៈអីគេគេថាធ្វើទៅតាមបែបបទអីអញ្ចឹងណាអញ្ចឹងពិបាកសង្កលណាអញ្ចឹងឈ្មោះនេះវាសំខាន់ដែរណាដោយឈ្មោះថាសកម្មភាពពុទ្ធសាសនាដើម្បីអភិវឌ្ឍសង្គមនេះចាញ់មកអញ្ចឹងតើអូនេះបើថាទៅក្រៅផងគេថាអូពុទ្ធបរិស័ទហ្មងវាមានអាភិបខ្លាហានអញ្ចឹងណាវាមានជាអតសញ្ញាណលេចធ្លោអីទៅអញ្ចឹងណាអញ្ចឹងបានអាត្មាក៏សរសើរអ្នកដឹកនាំហើយបានបន្សល់មកដល់យើងឥឡូវនេះក៏នៅតែប្រឹងប្រែងធ្វើកិច្ចការងារនឹងទៅទៀតអញ្ចឹងណាបើអញ្ចឹងសូមជូនពរជោគជ័យស្រីសុខស្ដីកាន់តែរីកចម្រើនតទៅមុខទៀតហើយយើងរួមគ្នាទាំងអស់គ្នាគ្រប់ផ្នែកទាំងអស់នៅបាត់ដំបងក៏មានច្រើននៅខាងកំពង់ចាមក៏មានច្រើនគ្រប់ទីកន្លែងទៅដើម្បីសង្គមជាតិរបស់យើងក៏កាន់តែរីកចម្រើនទាំងវិស័យពុទ្ធចក្រទាំងអាណាចក្រអញ្ចឹងណាបើហ្នឹងហើយហើយមកតំណែងនាំបន្តិចកូនចាស់បន្ទាប់ពីអាត្មានេះកូនចាស់អង្គគ្រូឆ្លោះស្គាល់លោកហ៎មានអាយ៉ាស្គាល់ណាហ្នឹងហ៎យូរហើយអ្នកល្បីណាអ្នកល្បីណាអានចូលមើល Facebook អី Idol ណាពនាមសន្តិប៉ាឡោសំសារូនលោកសំនាងសំសារូនលោកជាអនុប្រធាននៅក្នុងពួកអកររបស់យើងណាព្រោះណាកូនចាស់អង្គអឺអែកនៅខាងគ្រូអប់រំហើយអង្គអង្គម៉ាចសម៉ាចព្រោះខាង IT ណាអ្នកកាត់តនេះអីនោះអានឹងដល់លើលោកហ្នឹងអាពងហោះរូបមិញហោះហើមិញលោកហ្នឹងហ្នឹងលោកហ្នឹងឯងឃើញមិញសាប្រាប់ក្នុងថាព្រះអង្គលឿនហ្នឹងអូលឿនលោកបែលោករត់ប្រូចឡើយបើលឿនពេកហ្នឹងអង្គភិរមខាងជួយចងក្រៃក្រោចាស់ជរាប្រធានណាអានោះកូនចាស់ប្រធានធំដែរខាងអង្គប៉ាលីធានខាងអប់រំព្រោះគ្រប់គ្រងសាលាប្រមាណសាលារອບសាលាមកប្រមាណខ្នង
អាឡូសាឡាធំធំប្រហែលដុល្លារ3 3ដុល្លារហើយសិស្សចូល1000អ្នកជាងនៅលើក្តាប់ដៃលោកអង្គដល់ខាងអង្គធាវីខាងចឹងក្រៃក្រោចាស់ជ្រាបាទហើយនៅតាមវត្តរៀងអង្គផ្លែកផ្លែកគ្នាផ្សេងផ្សេងគ្នាណាវត្តព្រោះអត់នៅដល់ស្មារវត្តកំផែងអត់នៅក្រុងវត្តកំផែងមកទៅអង្គវត្តទួលត្អែកនេះវត្តសង្កែវត្តកដាលសង្កែហើយក្រុមការងារផ្សេងទៀតនៅតាមវត្តច្រើនអង្គព្រោះហើយនៅក៏នោះនៅចាវនីស្គាល់ហើយណានៅខាងទេរដ្ឋបាលហើយនោះចាធានកម្មធីនោះខាងនោះចាវណានៅហើយក៏នោះនៅក្រៅគេនោះហើយមុលមមុខនៅខារដ្ឋបាលនៅធានហ្នឹងហើយអញ្ចឹងចេះដើម្បីឲ្យស័កសមយើងជាពុទ្ធបរិស័ទមិញក៏បានបូជាថ្វាយប្រទីបហើយហើយតទៅមុននឹងធ្វើបទបង្ហាញគុណចាស់ព្រះអង្គគ្រូសំសរូនគុណចាស់អនុធានពួកអកដឹកនាំសមាធិខ្លីទេមិនវែងទេណាបន្តិចទៅណាសមាធិ3ម៉ោងប៉ិននេះនេះសមាធិវិបស្សនាណាទៅមកដល់នាយកានេះមិនធម្មតាណា1ម៉ោងក៏បានប្រហែលម៉ោងក៏បានដែរមកសមាធិប៉ិនឥឡូវយើងក៏ធ្វើកិច្ចសមាធិបន្តិចទេណាមិនបានពួកដោយសារយើងមានកម្មវិធីបន្តបន្តច្រើនទៀតហ្នឹងហើយអញ្ចឹងនឹងឯងមិនដឹកនាំបន្តិចទៅគណាគ្រូមិនចាំសកម្មភាពមួយចំនួនវាអាចប៉ះពាល់ដែរតែស្មាចង់និយាយថាបើសិនទោះបីជាថ្ងៃមុខទៅប្រធានលោកដូខេតទៅជាកោះវិញស្មាចង់ឲ្យលោកនៅតែជាប្រធានមួយដែលដឹកនាំប៉ុន្តែយើងអាចធ្វើការងារបានច្រើនការងារមួយចំនួនដែលអង្គការបានធ្វើដូចជាការបង្កើតសាលារៀនលក្ខណៈអន្តរជាតិបែបភាសាអង់គ្លេសយើងមានថវិកាទទួលពិសេសមែនប៉ុន្តែយើងបណ្ដុះបណ្ដាលបែបពុទ្ធសាសនាដើម្បីយកលុយនោះមកអភិវឌ្ឍសាលារៀនវិញឬក៏យើងបង្កើតជា resort បែបពុទ្ធសាសនាដែលយើងមានបំផែរកម្មសុខភាពផ្លូវចិត្តឬក៏អ្នកដែលមានបញ្ហាសុខភាពផ្លូវចិត្តអីអាចទៅកំសាន្តកន្លែងហ្នឹងហើយបានទទួលសេវាកម្មវិជ្ជាជីវៈយើងចឹងហើយយើងមិនអត់ប៉ះពាល់ខាងហ្នឹងណាមើលឃើញថាអង្គការគួរតែមានការគិតវែងឆ្ងាយហើយអត់ចង់ឲ្យដោះដូរមនុស្សក្នុងនេះបិទបិទបថាយើងថាធនធានមនុស្សក្មេងមិនមែនអត់សមត្ថភាពទេអាចមកបានប៉ុន្តែដំណាក់កាលនេះគឺស្មើអត់ចង់ឲ្យដោះការដោះដូរគុំមនុស្សទាំងនេះតែជាអ្នកដែលមានសមត្ថភាពថាបានហើយណាប៉ុន្តែរងថ្ងៃចំណុចខ្សោយមួយរបស់អង្គការគឺអង្គការមានគ្រប់យ៉ាងទាំងអស់ថាវិការយើងបានទទួលថាវិការមិនតែពីពុទ្ធបរិស័ទទេសូម្បីតែមន្ត្រីរាជការឬក៏ផ្នែកដឹកនាំកម្ពុជាក៏គាត់បានជួយពីក៏ដូចអង្គគ្រូប្រធានអង្គការជួយទីត្រូវតាមប្រព័ន្ធប៉ុន្តែចំណុចមួយគឺការរៀនធ្វើការងារលក្ខណៈផ្សេងទៀតការងារត្រូវតែគិតពីរឿងយើងប្រើពាក្យអង្គការមួយម៉ាត់ពីជាលក្ខណៈជាក់ស្ដែងព្រោះយើងអត់អាចធ្វើតាមប្រពៃណីដូចមុនទៀតណាបើរងថ្ងៃគឺដោយសារតែយើងប្រើថវិការបស់ពុទ្ធបរិស័ទអញ្ចឹងយើងត្រូវតែមានការប្រុងប្រយ័ត្នយើងអត់អាចយកថវិការនោះមកប្រើលក្ខណៈបែបបណ្ណបណ្ឌិតបានអញ្ចឹងប្រើលក្ខណៈបែបណាដែលពុទ្ធបរិស័ទគាត់ទទួលស្គាល់អញ្ចឹងណាបើយើងធ្វើអីដែលគួរប្រំដែនក៏វាអាចទទួលទៀតគាត់ទទួលតែប៉ុន្តែចង់ឃើញអង្គការនេះនឹងមានការអភិវឌ្ឍទៅដោយអង្គការអញ្ចឹងអ្វីដែលអាគិតថាការជួបគ្នានេះមិនមែនជាការសម្ដែងថតរូបថតថតទេគឺឲ្យយើងមើលឃើញពីអាចមានខ្លាំងខ្លាយទៅខ្លួនហើយយើងគិតថាចំណុចមួយដែលអាចចង់បានគឺចំណុចដំបូងគឺមិនមែនការចាប់ដៃគ្នាធ្វើសកម្មភាពទេចំណុចដែលអាចចាប់ដៃដំបូងហើយចង់ឲ្យអង្គការទៅទីនឹងចាប់ដៃគ្នាបានគឺការរៀនចិត្តមកគិតថាស្ដាប់មកមិញគឺបុគ្គលិកទៅប្រកែកប្រកែកហើយដល់ប្រកែកដែលថាតែបុគ្គលិកឆ្លងបានទទួលការពឹកពើនជាលក្ខណៈបច្ចេកទេសហ្នឹងប្រហែលឆ្នាំហើយមានអ្នកដែលផ្ដល់ថវិកាឲ្យរៀនបណ្ដោយហើយបុគ្គលិកក៏តែមានឆន្ទៈដើររៀនពីកន្លែងផ្សេងៗហើយមកចង់ឲ្យអ្វីទាំងអស់ហ្នឹងវាមកនៅកន្លែងនេះកន្លែងនេះមានគ្រប់យ៉ាងហើយប៉ុន្តែនៅតែហ្នឹងមួយចំណុចទេបើមានអាហ្នឹងមួយចំណុចមកគិតថានិរន្តរភាពនៅទីកន្លែងនេះទៅ
ថ្ងៃមុខវាល្អហើយជួយដល់បុគ្គលិកផ្សេងផ្សេងតែស្មានអត់ចាំឃើញបុគ្គលិកតដាប់ទៅដួសពួកគាត់មកស្ម័គ្រចិត្តធ្វើបុណ្យកុសលយើងប្រើពាក្យបុណ្យកុសលបានហើយបើសិនជាយើងចង់នៅតែប៉ុណ្្នឹងទៅថ្ងៃអនាគតយើងអាចធ្វើបានហើយស្មានគិតថាក្នុងប្រវត្តិសាស្ត្រដែលស្មានមើលឃើញកម្រមានអ្នករដ្ឋាភិបាលឬអង្គការពោះក៏មួយឆ្នាំឆ្នាំក្រោយរាប់ម៉ឺនដុល្លារទាំងនៃថវិកានឹងរែងពីពុទ្ធបរិស័ទហើយចំណុចល្អមួយទៀតគឺមានន័យថាយើងមើលឃើញតែខ្មែរយើងក្រក្រក្រទៅសុំជំនួយពីខាងក្រៅប៉ុន្តែតាមពិតក្នុងខ្មែរយើងក៏មានភាពខ្លាំងពួកយើងដែរមានអ្នកមានច្រើនហេតុអីបានយើងមិនអាចទៅយកពួកគាត់មកជួយប្រទេសជាតិយើងនេះដូចកណាគាត់ហ្នឹងណាលោក call fundraising ហ្នឹងហេតុអីមិនមានហើយហេតុអីមិនមានអង្គការច្រើនទៅមិនមានតែថាអង្គការតែគុណអង្គការកណាទេអញ្ចឹងណាគួរតែមានបន្ថែមតែមានចំណុចខ្លាំងជាងសោះមួយអង្គការហ្នឹងប្រហែលជាមើលឃើញចង់បានរូបភាពអញ្ចឹងដែរហើយអង្គការពកក៏ចង់បានរូបភាពខ្លះក្នុងជារៀលកណាចង់ត្រឡប់ទៅបន្តិចដើម្បីចូលទៅទៅនឹងព្រះអង្គជាការពិតយើងត្រូវទទួលស្គាល់ថាបើយើងអត់ដឹងថាវាយ៉ាងណាហើយកណាយល់ថាធ្វើមិនសុខខ្មែរយើងមិនបើប្រើពាក្យអញ្ចឹងវាឈឺចាប់ដែរព្រោះយើងកូនខ្មែរតែយើងទទួលស្គាល់ដើម្បីស្ថាបនាខ្លួនឯងនិយាយទៅបើតាមគោលការណ៍លក្ខន្តិកៈហ្នឹងគឺបតសំខាន់ហើយមិននិយាយថាអញ្ចឹងហ្នឹងខាងកណាហ្នឹងក៏ល្អអស្ចារ្យទេក៏នៅតែខ្វះខាតមានអ្នក active អ្នកមិន active ដែរអញ្ចឹងប៉ុន្តែគាត់ថាចង់បញ្ជាក់ទៅព្រះអង្គជាថ្នាក់ដឹកនាំដែរយើងវាមានរឿងពីរតែយើងត្រូវធ្វើអស់លទ្ធភាពសិនព្រះអង្គទី1ទៅតាមគោលការណ៍លក្ខន្តិកៈគឺយើងមានបតពួកបតគាត់មានសិទ្ធិទទួលគាត់ត្រូវហើយគាត់ទទួលផ្លូវច្បាប់ផងកណាទោះបីគាត់ active មិនប៉ុណ្ណាប៉ុណ្ណាហ្នឹងតម្រូវឲ្យព្រះអង្គជាថ្នាក់ដឹកនាំត្រូវឲ្យគាត់យល់ថាក្រុមប្រសាបាសំខាន់ប៉ុណ្ណាទទួលគាត់ត្រូវប៉ុណ្ណាហើយបើសិនជាខាងអង្គការព្រះអង្គដើរខុសគាត់ទទួលខុសច្បាប់មកគាត់ទទួលគាត់ត្រូវចំពោះច្បាប់មកទី1ទី2ត្រូវឲ្យគាត់ស្គាល់ពីទុននីតិគាត់កណាគាត់ថានៅពេលដែលគាត់ស្គាល់ទុននីតិគាត់កាន់តែច្បាស់ហើយដកចិត្តដូចកណានិយាយអំពី spiritual ដល់ពេលដែលមនុស្សចង់ធ្វើអីមួយហ្នឹងអាខាងក្នុងហ្នឹងកណាគាត់ថាវាជាផ្នែកមួយរុញដែរប៉ុន្តែថាបច្ចេកទេសព្រះអង្គធ្វើមិនឲ្យគាត់ទៅនឹងសិនអញ្ចឹងធ្វើសិនអស់លទ្ធភាពថាបើធ្វើឲ្យមិនទៅទេអាហ្នឹងមួយផ្នែកអាហ្នឹងរឿងមួយអាកណាចង់បច្ចៈណាធ្វើសាក់សិនឲ្យដើម្បីរៀបចិត្តសាសព្រោះចង់មិនចង់ក៏យ៉ាងណាត្រូវតែឆ្លងគាត់ចូល option ទី2តែពិតព្រះអង្គក៏ប្រកែស្រាប់ទៅហើយព្រះអង្គស្គាល់អ្នកចេះដឹងច្រើនណាកណាឲ្យបើនិយាយបច្ចុប្បន្នបើកណានៅចំពោះមុខបើព្រះអង្គអាចនិយាយថាបើមកបលាយក៏អាចទៅរួចដែរមានថាអាចយកអ្នកខាងក្រៅមកជួយដូចកណាថាអាចមិនមែនជាបៀតអីប៉ុន្តែមានអ្នកផ្សេងមកជួយទៅតាមថាវិការដែលមានឬក៏ស្នើសុំឲ្យគេជួយតាមលទ្ធភាពរបស់សាសសិនហើយសម្រាប់កណានៅទីនេះបើមើលជារួមទៅកណាអាចជួយបានកណាក្នុងនាមថាកសាងសមត្ថភាពក៏ដែរមិនចង់និយាយថាខាងកណានឹងល្អអត់ខ្ចោះទេកណាតែតាមសមត្ថភាពតែជាបទពិសោធន៍មានន័យថាកណាអាចជួយទៅតាមពិសោធន៍ដែលខ្លួនមានកណាអាចជួយទៅតាមពិសោធន៍ដែលខ្លួនមានហើយកណាយល់និយាយទៅ present មកឆាច់មកនិយាយតន្តិចមកកណាអាច understand បានមួយចំនួនមិនថាទាំងអស់ទេព្រោះកណាអត់ទាន់បានប្រទេស system ឯងអញ្ចឹងមិនថាសមាទោសឲ្យមិញហ្នឹងថាឲ្យទៅវាតម្លៃមិនឲ្យទៅបាន present ប៉ុណ្ណឹងអញ្ចឹងណាបើអាចស៊ីជម្រៅជាងហ្នឹងហើយដូចខាងកណាអញ្ចឹងគឺយើងរៀបហ្មងក្រមនឹងគឺច្បាស់កម្រិតយុទ្ធសាស្ត្រកម្រិតបច្ចេកទេសឃើញច្បាស់ច្បាស់ព្រះអង្គកណានិយាយគឺភាគច្រើនកម្រិតយុទ្ធសាស្ត្រប៉ុន្តែដើម្បីកណាបានចេញជាយុទ្ធសាស្ត្រនឹងកណាឆ្លងកាត់បច្ចេកទេសឆ្អែតហើយកណាច្បាស់ដែរបើមិនច្បាស់គេហៅថាអាចបច្ចេកទេសទាញដែរអញ្ចឹង
ចំហណាអញ្ចឹងអានេះគ្រប់ក្រុមហើយគណៈឲ្យស្មោះត្រង់ទៅគឺថាគណៈក្រុមគណៈអាច support បានតើទៅតាមពិសោធន៍ដែលខ្លួនមានបើពេលថាព្រះអង្គដាក់ target មកខ្ពស់ដែរដល់ទៅមិនរួចអានឹងចង់និយាយថាចង់ជួយក៏ជួយក៏បើខ្លួនឯងមានសមត្ថភាពគណៈប៉ុន្តែបើព្រះអង្គថាអូខេអង្គការ VA មកទៅអាចថាគេថាអីអាចពឹងពាក់ឬក៏អាចពាក់តាំងពីដើមទៅចាអាចថាពាក់ទៀតទៅជួយតាមកម្រិតបានអត់អីហើយមានន័យថាទំនុកចិត្តណាគណៈអាចថាទំនុកចិត្តបានសម្រាប់មកក្នុងការចែកចម្លែកសំខាន់គឺព្រះអង្គត្រាស់លើខាងដៃគូប្រប៉ុណ្ណាឯងបើខាងគណៈវិញដូច management គណៈនៅទីនេះអូយគណៈនិយាយពីចែកចម្លែកគឺថាអស់ពីចិត្តអស់ពីថ្លើមសំបីជាអង្គការដៃគូដូចបងក៏បញ្ជាក់មិញហ្នឹងចូលនិយាយរឿង fundraising តិចតែប៉ុន្តែលុយខ្លះត្រឹម 10,000 20,000 ប៉ុន្តែគណៈតស៊ូយកមិនមែនមកពីលុយទេមកពី impactហើយក៏វាជា a future របស់ fundraising ហើយក៏ជា reputation យើងដែរព្រោះដោយសារពេលខ្លះលុយ 20,000 10,000 ហ្នឹងមកធ្វើឡើងចង់ដាច់ខ្យល់ហើយខាតបើនិយាយពី business វិញខាតមានថាការរៀបចំរបស់យើងរៀបអត់បានល្អប៉ុន្តែយើងគេហៅថាសុខចិត្តទ្រាំមានថាកម្លាំងប្រើអត់តែមួយតែបើសិនដាក់បច្ចេកហ្នឹងមកប្រើកម្លាំង5ប្រើកម្លាំង5អញ្ចឹងនៅពេលប្រើកម្លាំង5ប៉ុន្តែ5ហ្នឹងបើនិយាយពីបនបាត់វាអត់តន់ស្នងស្តបលើប៉ុន្តែនេះទៅមុខទៀតរីកធំចឹងបងកណាចឹងហើយបានអង្គការរបស់យើង strong តាំងពី coordinate ជាមួយ NGO និយាយទៅយើងស្គាល់ច្រើនវិស័យលើបច្ចេកទេសចឹងបានកណាថាពេលខ្លះអាចខាងក្រុមកណាចូលកម្រិតបច្ចេកទេសជួយបានហើយទន្ទឹមនឹងកន្លែងណាអត់មានសមត្ថភាពតែចឹងចាស់ខ្វះខាតកន្លែងណាយើងអាចជួយណែនាំទៅ NGO ដទៃទៀតដើម្បីជួយឲ្យដឹងព្រោះធំកម្រិត organization ដូចយើងធ្វើការងាររាល់ថ្ងៃអត់ខុសគ្នាទេចឹងយើងដឹងថាណាអាចជួយបងបានដែរណាហើយអានេះជាចំណុចតែកណាចង់ឲ្យព្រះអង្គពិចារណាព្រោះពីរនឹងសំខាន់បើសិនជា bot ត្រូវតែ active អត់ទេតែកណាអត់ចង់ឲ្យព្រះអង្គមិន active ផងនៅតែនាយកអញ្ចោនាយកស្លាប់ហើយដូចនាយកាកណាអត់ទេអត់ឲ្យនាយកាស្លាប់តែឯងទេកណាទៅ mobilize គាត់តែបតែបច្ចេកទេសដែលសារកណាជាប្រសាក់ជាបោះសັດអញ្ចឹងអាចដើរ travel វាស្រួលហើយកណាប្រើយុទ្ធសាស្ត្រខ្លាំងគឺ communication ព្រះអង្គកណាលះបងណាកណាលះបងបងបងក៏ដឹងស្រាប់ហើយអញ្ចឹងមិនពេលខ្លះទាំងយប់ទាំងថ្ងៃអត់មានពេលគេងក៏មានដែរសាទឹកអីហ្នឹងលះបងហើយព្រោះដោយសារធ្វើមិនចាក់ចូលបេះដូងគាត់កណាពេលខ្លះដោយសារគាត់អត់តន់យល់ហើយគាត់ពេលវេលានិយាយទៅពេលវេលា24ម៉ោងគាត់រវល់គាត់រស់ស៊ីខ្លួនគាត់គាត់ឈរឈ្មោះអីយើងអីច្រើនប៉ុន្តែយ៉ាងណាមិញត្រូវតែឲ្យគាត់លះបងថាយ៉ាងហោចណាក៏មិនអង្គុយស្ដាប់អង្គការយើងថាធ្វើដល់ណាដែរដល់ពេលឧទាហរណ៍ថាឥឡូវអង្គការ BTA ឧទាហរណ៍ណាមិនមែនអញ្ចឹងឧទាហរណ៍ឥឡូវអង្គការខ្ញុំធ្លាក់ដល់កម្រិតនេះគាត់នឹងភ័យខ្លួនឯងមិនចឹងឈរលើនេះដែរណាមួយទៀតយើងប្រមូលគាត់ឲ្យខ្ពស់តិចតែគាត់ឃើញដល់នេះធ្លាក់ពេកគាត់ជួយអានឹងយុទ្ធសាស្ត្រកណាដែរដែរជា communication ហើយកណាទាញគាត់មកឲ្យគាត់ជួយតាមរយៈយើងមើលទៅលើភាពខ្លាំងបោះបើក្រុមអសារបាមួយចំនួនព្រោះអានឹងស្របច្បាប់ហើយយើងទៅរកអ្នកណាមុនរកអ្នកចិត្តសិនកុំអាសម្លឹងឆ្ងាយរកអ្នកចិត្តដែរអស់មកជួយតែសំខាន់ commitment ប៉ុណាអីប៉ុណាកណាអត់លុបដល់ក្នុងផងកណាមិនដែរធ្វើឲ្យអស់លទ្ធភាពគុំងាកមើលឆ្ងាយពេកមើលក្នុងឲ្យអស់សិនបន្ទាប់មកខាងក្រៅក៏ទៅទៀតដៃវិញយើងមើលខាងនឹងហើយដៃក្រៅមកអូថាលើ BDA នៅចំពោះមុខកណាឃើញថា system ប្រព័ន្ធកណាអាចជួយបានទាំងអស់ទាំងគោលនយោបាយ policy លក្ខន្តិកៈអីការរៀបចំឯកសារតាមផ្លូវច្បាប់អីមួយចំនួនជា form ធ្វើម៉េចឲ្យ accountable transparency effective ជាមួយនឹង quality insurance ទៅលើការ monitoring អីបានទាំងអស់បានព្រោះដោយសារយើងកំពុងធ្វើហើយកណាអញ្ចឹងវាអត់ខុសឲ្យគាត់ថាតើព្រះអង្គជឿជាក់លើក្រុមកណាប៉ុណ្ណាទេកណាហើយធ្វើទៅតាមសមត្ថភាពកណានេះដើរជាមួយគ្នារឿយៗហើយយើងកណា
ពីនេះគិតខ្លួនឯងថាការចូលណាខ្លះក៏ដែរអាចសំភានមកណាខ្លះក៏ដែរព្រោះឯនេះក៏មានកពិតនៅនេះមានចំណុចខ្លាំងច្រើនក៏ច្រើនដែរហើយធនធានមនុស្សក៏បង្កើតកែច្រើនក៏ដែរបងប្អូននេះប៉ុន្តែរងថ្ងៃធ្វើអត់ពេញដៃដោយសារតែម្យ៉ាងពួកគាត់ត្រូវតែជួបរឿងគ្រួសារផងក៏ដែរហើយបើសិនប្រកាសយើងចេះទៅចម្រិតគាត់ឲ្យមកធ្វើការងារពេញដៃនៅទីកន្លែងនេះយើងគិតថាវាមិនដែរជាមួយគ្រួសារពួកគាត់អញ្ចឹងបានបងប្រុសគាត់គាត់ថានេះការសួរខ្ញុំថាហេគាត់សើចប៉ុន្តែខ្ញុំតែពិតខ្ញុំព្យាយាម understand ដើម្បីខ្ញុំថាខ្លាំងណាស់មិនធម្មតាបុគ្គលិកធ្វើការទទួលអាឡវ៉ាន់ណាខ្ញុំដឹងថាកណាដឹងថាអាឡវ៉ាន់អាចច្រើនអាចតិចអាចហៅប្រាក់ខែក៏បានអាឡវ៉ាន់ក៏បានក៏បានតែប៉ុន្តែពាក្យនេះអត់ទាន់ sustain ទេប៉ុន្តែស្មើគិតមួយចំណុចមួយទៀតថាហេតុអីបានអង្គការនោះអាចអភិវឌ្ឍខ្លួនទៅខ្លាំងហើយទេញបុគ្គលិកទៅវឹកលៀនទៅបានមកគិតឃើញថាវាមានវាមានគម្រោងផែនការច្បាស់លាស់ទៅថាយើងនឹងទៅយកអីណាអញ្ចឹងដល់តែយើងប្រឹង2ឆ្នាំ3ឆ្នាំនោះយើងប្រឹងដល់អស់គ្នាព្រោះយើងប្រឹងអាហ្នឹងហើយយើងនឹងទៅបានអាហ្នឹងប៉ុន្តែបើសិនជាយើងនាំគ្នាប្រឹងដោយមិនដឹងថាគោលដៅទៅណាមកប្រឹងរួចហើយបាន3ឆ្នាំរួចហើយទៅហើយយើងនៅដដែលអញ្ចឹងបានដូចថាអាហ្នឹងគឺអត់ឲ្យបើដូចពួកគាត់គាត់ថាឥឡូវនេះគេទៅលុយឲ្យយើងប្រុសសមត្ថភាពឲ្យយើងកុំគិតអីគិតតែអាហ្នឹងទៅពីព្រោះយើងគិតថាពេលដែលយើងចាប់ដើមប្រកែហើយយើងនឹងទទួលបានអីក្នុងរយៈពេលក្រោយទៀតហ្នឹងអានឹងតើពេលធ្វើបានលទ្ធផលនឹងទេតែបើថាយើងនាំគ្នាឥឡូវនេះបងនាំគ្នាប្រឹងវើនាំគ្នាប្រឹងបើដល់ចប់ពីប្រឹងទៅនៅដដែលអញ្ចឹងបានន័យថាការប្រឹងប្រែងនឹងគឺអត់មានកម្លាំងទេណាក្ដាមួយឆ្នាំអង្គការកណាលុយមកក្រុម10000ទេណា capacity building មកកណាបោកអានឹងកណាគិតតថវិការផងណាឧទាហរណ៍និយាយពីគម្រោងកុមារមេគង្គកម្ពុជាគាត់ថាឆ្នាំមុនកណាដាក់5000មួយហើយបូក enterprise ដែលសាកណាចែកគ្នាចែក block កណាអត់ដាក់បញ្ចូលនោះ3000ទៀតហើយនៅអង្គការផ្សេងផ្សេងដាក់ទៀតចូល10000បងអានឹងគិតលុយចុះអា in kind support ខ្ញុំមិនបងណាអឺមានន័យថាយើងទៅចូលរួមមួយគេកណាដែលអត់ប្រើប្រាស់ថវិកាឧទាហរណ៍ថាអឺយើងមាន advisor ឬក៏មានភាពស្និទ្ធស្នាលជាមួយ influencer ណាដែលគាត់មានប៉កែអញ្ចឹងមកជួលគាត់បងបង2000អី2ថ្ងៃបង2000អី2ថ្ងៃប៉ុន្តែអ្វីដែលសំខាន់យើងចេះលំឡែងស្នើសុំឲ្យគាត់មកជួយគាត់ណាជួយចេញសាំងឡានអញ្ចឹងណាមកអស់តា2 300រួចខ្លួនខ្លាំងនឹងហីរងថ្ងៃច្រើនណានេះកណានឹងគឺបុកអាហ្នឹងបើបុកលុយប្រអង capacity building អត់ខ្លាំងហ្មងហើយណាមួយទៀតម្ដង refresh រហូតរៀនរហូតណាកណាតាមមើលទៅអង្គការជំនួយអាចធ្វើអញ្ចឹងបានអត់ប្របាក់ដូចជា SDA ណាបងមានខ្លាំងគាត់នេះព្រោះប្រធានលោកមានណាគាត់ខ្ញុំអត់កណាថាណាលោកអាចនិយាយទៅហើយអារឿងហ្នឹងអារឿងរៀបចំរដ្ឋបាលហ្នឹងយើងចាប់ដើមដាក់ទៅអា Alovan ហ្នឹងហើយគឺជាដែលនិយាយថាប្រាក់ខែរបស់ហ្នឹងបានណាយើងចាប់ដើមពីតិចតិចទេប៉ុន្តែដូចតិគុណអាចថាអត់ក៏បានណាប៉ុន្តែបាក់សក់បាក់សេកាដាក់ទៅហូបយ៉ាងណាណាអញ្ចឹងទៅមានថាយើងតិចទៅហើយចំណងកោសានដែរកោសានតែនេះខ្ញុំគិតថាទៅរួចហើយគុណណាមើលឱកាសទៅដូចឆានពេញដៃពេញចិត្តបាត់ជាខាងដែល BSD ហ្មងថាអាខាងនេះគឺមានហើយឯនោះក៏មានដែរប៉ុន្តែមានខុសគ្នាអញ្ចឹងណាហើយសម្រាប់បច្ចុប្បន្ននេះ BSD យើងមានដីតែទុកចោលអញ្ចឹងបាននេះគិតថាចុះបើសិនជាពីគុណមានសាខាទៅនោះទៀតមិនដែរឧទាហរណ៍អញ្ចឹងណាមានសាខាត្រូវទៅមិនដែរនេះចំណុចខ្ញុំចាប់អារម្មណ៍ផងកណាឲ្យទៅប៉ុន្តែដូចគុណមានសង្កេតថាមុននឹងចាប់ញាតដៃគូត្រូវសិក្សាបច្ចេកទេសសិននិយាយអញ្ចឹងណាអានេះយើងនិយាយជាគោលការណ៍ថាចុះបើគុណសាខាត្រូវមិនដែរបើគុណថាបានឬក៏អូមិនទាន់ទេឥឡូវសិក្សាបច្ចេកទេសសិនហើយខាងគុណត្រូវព
ង្រឹងអីខណៈតែប្រឹងអីហើយបើយើងចន់ជាមួយគ្នាដើរផ្លូវជាមួយគ្នាតើក្នុងរូបភាពបែបណាអាផ្លូវណាដែលគុណផ្លូវណាថ្មាជើងវិញទៅដើរទៅតោះគ្នាហ្មងពេញតែផ្លូវហ្នឹងកម្អីកម្អីប្រកាសលឿនហើយជាប់វិញគ្នាគ្នាព្រោះយើងចង់ធ្វើឲ្យពុទ្ធសាសនានោះខ្លាំងតែមកឃើញចំណុចមួយខាងអង្គការហ្នឹងតែនិយាយមកខាងខាងគុហៈគុហៃមានពីអង្គការប្រមូលថវិកាហើយមូលហេតុគឺមកពីនៅណាមានរូបភាពនេះដូចគ្នាគាត់មកគិតថានៅខាងហ្នឹងគួរតែមានការកសាងសមត្ថភាពទេសង់ជាមន្ត្រីសង្ឃឬក៏ប្រសង្ឃណាដែលក្មេងលោកមានឆន្ទៈធ្វើមកកិត្តិមានហើយយកលោកមកបដិការលោកឲ្យលោកទៅកាន់គម្រោងអីមួយដែលជាគម្រោងពុទ្ធសាសនាហើយជាការប្រើប្រាស់ថវិការបស់ពុទ្ធជាពុទ្ធបរិស័ទមកគិតថាអាហ្នឹងវាអាចទៅរួចពីព្រោះយើងយករូបភាពប្រសង្ឃមកប៉ុន្តែប្រគល់ឲ្យលោកធ្វើគម្រោងហ្នឹងហើយឲ្យលោករៀនធ្វើការងារតាមបែបថាតាមគម្រោងហ្នឹងរកលុយថវិការពុទ្ធបរិស័ទបានមកបើទោះបីជាថវិការហ្នឹងវាមិនមែនជាមូលនិធិរបស់ក្រៅស្រុកដែលយើងត្រូវធ្វើគម្រោងចិត្តប្រើប្រាស់អីឲ្យត្រឹមត្រូវមែនប៉ុន្តែឲ្យលោករៀនធ្វើលក្ខណៈបែបគម្រោងមកថាបើប្រមូលថវិការមកឲ្យលោកមានគម្រោងឲ្យមួយហើយធ្វើគម្រោងហ្នឹងឲ្យលោកចេះប្រើប្រាស់ថវិការហ្នឹងថាតើគម្រោងហ្នឹងធ្វើរបៀបម៉េចមានសកម្មភាពអីខ្លះហើយចាយថវិការកម្រិតប្រមាណអីប្រមាណទៅមិនមែនឲ្យលោករៀនធ្វើហ្នឹងទៅមកគិតថាអាហ្នឹងជាផ្នែកមួយល្អទេយើងអត់ខ្លួនឯងមិនជាលោកទេប៉ុន្តែយើងយកលោកមកឲ្យធ្វើការងារហ្នឹងវិញហើយយើង support ពីខាងក្រៅក្រៅវិញមកគិតថានឹងរៀនល្អហើយមានរៀនកន្លែងហ្នឹងមកគិតថានៅអង្គការនេះការពង្រឹងមួយចំណុចបានន័យថាយើងទទួលថវិកាមកមិនមែនជាមូលនិធិរបស់អ្នកក្រៅស្រុកទេបានន័យថាមិនមែនមូលនិធិរបស់អង្គការអបស្ការស្រុកតែអញ្ចឹងបើទោះបីជាយើងមានសេរីភាពក្នុងការប្រើប្រាស់ថវិកាក៏ដោយប៉ុន្តែរាល់គម្រោងត្រូវតែរៀនធ្វើការងារលក្ខណៈបែបអង្គការអត់ឲ្យប្រើប្រាស់លក្ខណៈបែបរងឯងមកគិតថានៅពួកអកអត់ទាន់ចេះប្រើប្រាស់ថវិកាស្ទើរតែអត់ចាំចេះប្រើប្រាស់ថវិកាមានថាបានមកលុបធ្វើគប់លុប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 មួយឆ្នាំអស់40 20ម៉ឺនដុល្លារប៉ុន្តែយើងត្រូវគិតថាការគ្រប់គ្រងថវិកាហ្នឹងវាតែមានបែបបត់ទៅបានថវិកាហ្នឹងមាននិរន្តរភាពយើងមិនមែនហូបបាយថ្ងៃហ្នឹងឆ្អែតហើយស្អែកយើងអត់ហូបយើងមិនមែនហូបតែឆ្នាំហ្នឹងស្អែកអត់នេះយើងថឹងចាយអស់ឆ្នាំហ្នឹងសិនឆ្នាំក្រោយចាំរស់ទៀតមិនមែនអញ្ចឹងទេថវិកាតែមានគម្រោងថា3ឆ្នាំទៅក្រោយទៀតបើទោះបីជាយើងរមូលទីមិនបានតែថវិកាយើងអាចប្រើប្រាស់គម្រោងហ្នឹងបានទៅរហូតអាហ្នឹងខ្ញុំគិតថាវាអាចបន្តនិរន្តរភាពបានតែបើថាយើងរមមួយឆ្នាំ5ឆ្នាំរមមួយឆ្នាំ5ឆ្នាំមកអស់បណ្ដោយទៅជាឆ្នាំក្រោយបើអត់មកកាលណៃកូវីដកើតរុស្ស៊ីកើតសេដ្ឋកិច្ចធ្លាក់ចុះខ្លាំងព្រោះថាវិការបានឥឡូវអង្គការនឹងគិតថាម៉េចបាត់គ្នាឬក៏ទៅធ្វើម៉េចអានេះជាបញ្ហាមួយស្មារតីបើទោះបីជាយើងប្រើប្រាស់ថាវិការរបស់ពុទ្ធបរិស័ទក៏ដោយប៉ុន្តែវាអត់មាននិរន្តរភាពទេថាវិការហ្នឹងចេះខែខ្លះបានប៉ុណ្ណេះខែខ្លះបានប៉ុណ្ណេះតែខែខ្លះគឺតិចទេអញ្ចឹងប៉ុន្តែខែខ្លះរួមបានតិចប៉ុន្តែប្រើច្រើនអញ្ចឹងមកចាំនិយាយលក្ខណៈអង្គការសម្បីតែស្មាខ្លួនឯងគ្រប់អង្គនេះអត់ទាន់ចេះប្រើប្រាស់ថាវិការក៏ដោយបានមកគ្រុបទៅជួយគាត់ណាស់លុយយោក្រុមយោនេះក្រុមនោះហើយចុះបរោលុយមិនតាន់បានងាប់ទៅពេទ្យក៏អត់តាន់បានលុយឲ្យដំបងទេគេអត់ស្គាល់បាទហ្នឹងថ្ងៃខ្ញុំគំថាទៅអង្គការទៅសម្បីតែតល់ខ្លួនអត់តែចេះប្រាប់មែនហ្នឹងបានមកគ្រុបគ្រុបទូលាយគឺអាំងទ្របានគេចាក់ទៅដូចបងបងលោកគ្រូអ្នកគ្រូនេះមុននឹងដកលុយចុះមកកូនអញដកលុយទៅចុះប្រពន្ធអញដកគ្រុបជំហានគាត់ថាអត់មានតែអត់ចេះតែគ្រុបគ្រុបគ្រុបអើយតែឥឡូវយើងមកមួយជាងហ្នឹងគាត់ទេចុះសម្រាប់ឬក៏ហាង
ចង់សម្រាប់ក្នុងតង់ឬអាចអត់ទេទេទៅក្នុងតង់ព្រោះព្រះអង្គទៅក្នុងតង់ណាអត់តាអធិស្ឋានទេមែនទេតែមិនបង្ខំតង់ទេបើថាអត់ទេអត់ទេកណាទៅគេនឹងតង់តែតែឡើងទៅក្នុងបន្ទប់អត់ទេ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 ក្នុងតង់ទីកន្លែងមកហើយចាំគេទីកន្លែងមកកុំឲ្យស្ដាយស្ដាយផងគេណោះផងចាំគេលេងអត់ទេស្មោះក៏វាទៅតែចង់តង់ក៏តង់តង់ប៉ុន្តែដើម្បីនឹងមុនបញ្ចប់យើងត្រូវ conclusionអាយតាក់កន្លែងខ្ញុំស្អាតខ្ញុំដើម្បី conclusion តិចសិនបងដើម្បីឲ្យវាមានផលផ្លែផ្កាហើយអត់ចង់ឲ្យការជំនួបគ្រាន់តែរីករាយមួយមុខទេចង់ទទួលបានការរីកចម្រើនទាំងអស់គ្នាដែរកណាយល់ឃើញថាព្រះអង្គបើតាមមើលទៅគឺព្រះអង្គមានអស់ហើយនៅក្នុងខ្លួនចម្លើយទាំងអស់ពាក្យថាចម្លើយទាំងអស់នោះគឺព្រះអង្គមានអស់ហើយគ្រាន់តែថាពេលខ្លះព្រះអង្គមិនដែលសូវមានឱកាសក្នុងការមក reflection ដូចអញ្ចឹងដើម្បីទៀងព្រះអង្គមានអស់ហើយស្អីក៏ព្រះអង្គដឹងអស់លីណាអញ្ចឹងគូតារកពេលស្ដាប់កែហើយសម្រាប់ជារួមមកវិញខាងអង្គការកណាស្វាគមន៍ក្នុងការ support កណាក្នុងការ support ជួយកណាក្នុងការ support ក្នុងការជួយអញ្ចឹងទៅហើយទៅតាមសមត្ថភាពដែលខ្លួនមាននិងធនធានដែលខ្លួនមានកណាប៉ុន្តែតន្ទឹមនឹងហ្នឹងក៏ព្រះអង្គត្រូវតែសិតអាប់គូដល់ច្បាស់ហើយកណាក៏ចង់ឲ្យព្រះអង្គទាំងទស្សនកិច្ចនៅកន្លែងកណាទៅដើម្បីមានឱកាសរៀនសូត្រផងហើយទៅជាការកំសាន្តផងប៉ុន្តែរៀនពីបច្ចេកផងហើយកណាចង់ផ្ដោតទៅព្រះអង្គថាកណាមិនមែនគិតតែរឿងមនទេនឹងទេតែពិតយើងធ្វើផ្សេងធំច្រើនណាស់ទៅលើវិស័យហ្នឹងហើយអញ្ចឹងបានកណាអញ្ចឹងបានកណាចង់ផ្ដោតប្រាប់ព្រះអង្គថានៅពេលដែលកណាស្ដាប់ព្រះអង្គមានសង្ឃិកាកណាមើលទៅ 99% បាត់ទៅហើយក្រនតកណានឹងបកដាក់លក្ខណៈថាជាប្រសពតែព្រះអង្គអាចសុពុតកណាហើយកណាឃើញរួចហើយប៉ុន្តែឃើញថាព្រះអង្គឃើញថាការតាមយល់ឃើញរបស់កណានឹងខ្លីពេកអីហ្នឹងអធិស្ឋានប៉ុន្តែកណាឃើញថាមានផ្លូវដែលបន្សីគ្នាទៅបានហើយទៅគ្រាន់ថាត្រូវធ្វើម៉េចព្រោះស្របតែឥឡូវក៏ព្រះអង្គមិនអាចបានព្រោះកណារៀងស្តង់ដារបន្តិចដែរពាក់ព័ន្ធមួយ organization កណាអញ្ចឹងដើម្បីមកចិត្តកណាបានហ្នឹងព្រះអង្គត្រូវត្រិតនេះអីដែរកណាត្រូវអាហ្នឹងគេហៅថា set up goal ហើយដំណាក់ការយុទ្ធសាស្ត្រកណាអញ្ចឹងមកក្រោយទៅគ្នាបានតែ3ថ្ងៃទៅមកវិញគាត់ស្មើព្រះអង្គស្តង់ដាអត់ទេអញ្ចឹងហើយបានកណាមានយោបល់ថាទៅបានថ្ងៃហើយពេលវេលាព្រះអង្គមិនមែនមួយថ្ងៃចាប់លក្ខណៈ organization strategy ហ្នឹងក្នុងការរៀបចំកណាមិនទាន់បានច្បាស់ប៉ុន្តែមិនដឹងថាព្រះអង្គចេះតែប្រាប់ថាអត់មានព្រោះព្រះអង្គប្រាប់តែមានតាំងពីហេរ៉ៃវត្ថុមាន admin នេះខ្ញុំគិតថាមិនពេកទេហើយណាមួយទៀតនៅក្នុងសម័យនេះបើព្រះអង្គគ្រឹះទាំងហ្នឹងដូចមាន DA ពីមុនកណាមិនគិតដល់អញ្ចឹងឯងកណាគាត់ថាព្រះអង្គខ្ពស់ហើយ DA នៅមាន DA អីជំនាន់មុនហ្នឹងមិនអញ្ចឹងណាព្រះអង្គនេះឲ្យគ្រាន់តែថាត្រូវធីមមួយរៀបបើក្នុងអន្តរការណាហើយមានសតនៈខ្លាំងទៀតអញ្ចឹងមិនធម្មតាកណាគាត់ថាព្រះអង្គអាច go fast គាត់គិតគ្នាគាត់គិតអាច go fast គាត់ថាអត់ទាន់មានអ្នកកាយឬក៏អត់សូវបានមើល template ដែលថាព្រះអង្គជាប្រសងផងត្រូវអប់រំពុទ្ធសាសនាផងអញ្ចឹងតាមអីកណាមានដាក់ឲ្យច្រើនអញ្ចឹងចេះតែមានអញ្ចឹងអត់អីទេអត់ទៅរួចព្រះអង្គហើយកណាមិនគិតថាយឺតទេព្រះអង្គអាចទៅលឿនកណាយល់ឃើញថាទៅលឿនព្រោះតែព្រះអង្គមានសន្និការមកពុកកណាឃើញជារូបភាពទៅតាមពិសោធន៍ណាព្រះអង្គទៅតាមពិសោធន៍ព្រោះគេថាខុសតអីអាចជាស្រ័យព្រះអង្គណាគាត់អញ្ចឹងជា conclusion អាចទៅបានហើយព្រះអង្គដាក់វិធានការទៅដាក់ផែនការទៅទស្សនកិច្ចទៅ
ហើយបន្តមកយើងអាចគិតមួយគ្នាតែមុននឹងទៅហ្នឹងព្រះអង្គគិតដែរថាប្រមាណមើលតិចទៅអញ្ចឹងហើយជារួមបើនិយាយពីការទៅមួយគ្នាមានបើកឲ្យធំតិចមានន័យថាវីដេអូឃើញថាពេលហ្នឹងយើងនិយាយរៀងខ្លីបញ្ញាប់ផងអីផងអញ្ចឹងស្ដាប់តាន់ខ្លះមិនតាន់ខ្លះតែរូបភាពធំណាស់ដែលយើងអាចទៅជាមួយគ្នាបានណាហើយកណាក៏សល់ដីច្រើនដែរហ្នឹងណាកណាក៏សល់ដីច្រើនណាស់ហើយបេសកកម្មយើងអត់ខុសគ្នាទេដីដីនៅម្ដុំណានៅជាប់វត្តនគរបាជ័យទីវត្តនគរវត្តនគរកន្លែងតែ500ម៉ែត្រចាមកក្រោយវត្តនឹងឯងតែកន្លែងកន្លែងមិនដល់នឹងកន្លែងចាស់ឯងចាស់នឹងតែកន្លែងកន្លែងការធំនោះនឹងឯងកន្លែងកន្លែង head office ទៅចិត្តប្រាសាទបុរាណនោះចិត្តដីដីឯងលើគឺចាប់ទៅទៀតនៅម្ដុំនឹងឯងនៅនឹងគឺនៅថាចែកព្រះអង្គមែនថានេះឯងដោយសារឲ្យមែនតែនទៅយើងនិយាយចូលកម្រិតស្រាត់ជីfundraising fundraising ស្រាត់ជីអញ្ចឹងមែនយើងអាចធ្វើតែយើងធ្វើតាមកម្រិតអញ្ចឹងឥឡូវវាជាពេលវេលាមួយដែលកណាដល់ឆ្នាំត្រូវធ្វើពួកកណា ready អស់ហើយរឿង system រឿងអីចង់និយាយថាឥឡូវហ្នឹងវាអូខេអស់ហើយអញ្ចឹងកណាចូលដល់កម្រិតទី2ជាយុទ្ធសាស្ត្រហ្នឹងគឺពង្រីកបន្ថែមកណាពង្រីកបន្ថែមដាក់បន្ថែមហើយកណាក៏រមើអ្នកណាដែលមានទេសកកម្មដូចគ្នាពួកយើងអង្គការកម្មពីពុទ្ធសាសនាដូចគ្នាណាហើយទន្ទឹមនឹងការអប់រំបន្តពីស្ដាប់មកមើលទៅដូចគ្នាហើយកណាគិតថារមអ្នកដែលថាហ្នឹងហើយទៅសិក្សាបន្តពួកកណានៅសាលដី2ប្លុកធំធំទៀតដែលប្លុកទី1ហ្នឹងកណានឹងពុកខុសបន្ថែមទៅលើតម្រូវការរបស់ប្រជាពលរដ្ឋសហគមន៍ដែលត្រូវការហើយកណាយងទៅតាមបទពិសោធន៍ដែលធ្វើការហ្នឹងគឺយើងឃើញថាសិស្សដែលបោះបង់ការសិក្សាមួយចំនួនធំគឺដោយសារតែគាត់អត់មាន basic ទៅលើថ្នាក់មត្តេយ្យ kindergarten early childhood care development បងតែទៅពីទូចហ្នឹងអញ្ចឹងពេលតែគាត់រៀនធំតិចទៅគាត់បោះបង់ការសិក្សាគាត់អីអញ្ចឹងដោយសារកណាទទួលបាន beneficiary អញ្ចឹងច្រើនអញ្ចឹងហើយក៏មានសិទ្ធិចេះពីអ្នកពាក់ព័ន្ធគឺតកតងមួយការសាងសង់មតិអញ្ចឹងបើមតិនឹងបានសិស្សនឹងការបោះបង់ការសិក្សាតិចហើយយើងក៏ស្រួលអប់រំដែរហើយមកផ្នែកទៀតដីមកប្លាស់ទៀតយើងកំពុងគិតតកតងជាមួយ youth development តកតងមួយការអប់រំសាស្ត្រ skill ដែលព្រះអង្គថាបែបពុទ្ធសាសនាហ្នឹងតែកណានិយាយរឿងបែបរៀបអញ្ចឹងហើយតាមពិតទៅខាងកណាហ្នឹង Hunter Bamboo Resort ហ្នឹងយើងមានyoga mean meditation កណាកណាយើងមានដំណឹងអស់ប៉ុន្តែកណាអត់អាចបកថាតាមខ្លួនជាប្រសាទមិនតែតែនិយាយដែរតែអញ្ចឹងនឹងតែយើងបានដាក់បញ្ជ្រាបចូលសំបីតែនៅក្នុង Hamtai Bamboo Resort ហ្នឹងក៏យើង design បែបពុទ្ធសាសនាដែរបងកន្លែង meditation ហ្នឹងគឺផ្កាឈុកបងគិតពីពុទ្ធក៏ដែរផ្កាឈុកហើយបង្កាឡូហ្នឹងស្ទប់ឈុកបងកណាហើយ restaurant យើងហ្នឹងគិតឈុកគិតទាំងអស់គិតនៅក្នុងនេះបិជ្រាបអស់ហើយហើយតាំងពីសមាធិអីនឹងឃើញឡើងទៅដល់លើខ្ញុំដាក់រីសតមួយម្ដងក្នុងហ្នឹងគឺដាក់បញ្ចូលប៉ុន្តែការដាក់បញ្ចូលហ្នឹងដើម្បីអនុរណដាក់ភាពហ្នឹងយើងគ្រាន់តែអត់យើងអត់បកថាយើងទៅចំជ្រុកចំទៀនដូចបងមានសង្ការហ្នឹងត្រូវហើយយើងបកជារយចំណោតែចំណោឲ្យទៅសមាគមសហគមន៍យើងអញ្ចឹងវានិរន្តរភាពគាត់ថានៅក្នុងកំឡុងពេលយើងបើកូវីដហ្នឹងវាមិនចំណេញទេបងអើយហើយកណាក៏រងហ្វាន់ពីក្រៅដែរមួយឆ្នាំឆ្នាំ100,000ឡើយដើម្បីទៅទប់ណាប៉ុន្តែអ្វីដែលល្អហ្នឹងគឺសិស្សបានរៀនសិស្សបានសូត្រណាណាអញ្ចឹងគាត់តែចង់គូបញ្ជាក់កន្លែងហ្នឹងដើម្បីយើងបញ្ចប់នឹងកិច្ចប្រជុំថាព្រះអង្គអាចចារណាក្នុងកម្រិតឆ្នាំដំណំព្រះអង្គទៅហើយតើតើអ្វីដែលក្រុមកណាមកហ្នឹងអាចប្រើប្រាស់កណាបានកម្រិតណាប្រើអស់លទ្ធភាពចាស់
មានន័យថាដាក់ចិត្តដាក់កាយហើយទីទីស្រឡាញ់ស្រឡាញ់មកឯងស្អីទៅតាមណាស្អីទីឡានទៅតាមអលទ្ធភាពហើយពេលដែលប្រើអលទ្ធភាពហ្នឹងមើលគុណមើលម៉ោងដែរតែខ្ញុំនាយិកាឬក៏ពួកគាត់ហ្នឹងល្បួយម៉ោងខ្លះនេះកំណត់ដែរថាយើងត្រូវមាន skill មួយ communication ហ្នឹងណាស្អីទៅតាមតាមខ្លួនអាចជាស្អីចឹងពេលស្អីគឺតាមស្អីគឺខៃរះឡើយយើងធ្វើមិនខ្លះអើមានថាកាត់អាប់ម៉ងម៉ានឬក៏ថាម៉េចស្អីបែបការប្រាក់អូនប្រាក់របស់យកនេះសន្តានរួចហើយដាក់ឆ្លងមកយ៉ាងចាមានត្រាទៀតអញ្ចឹងក៏អង្គដាក់សភៅមកកណាសុំមើលទីនោះនៅនេះមកចំណុចទេកណាសុំមើលទីនោះយល់ធម្មទេសនេះណាអូចាបែបការប្រាក់ហ្នឹងអូយមកមកកណាហ្នឹងតែហ៊ានប្រកបតែរួចហើយដឹងតែប្រមូលវិច័យខ្ញុំវេឆ្លងកែមកបកកែតែនិយាយរួចហើយចឹងញោមញោមតើឥឡូវដល់ជាប់ធំទៀតហើយមកវិញចៃចាំមិនថាកណាមើលពីចង្ងាយព្រះអង្គមានគុណធានច្រើនណាគ្រាន់តែថាត្រូវដាក់ថែមរឹងបន្តិចទៅអស់ហើយហើយបើមកចង់ឲ្យអង្គការនេះចាប់ដើមតាមពិតឡប់គិតគ្នានិយាយគ្នាយូរហ្នឹងនេះប៉ុន្តែវាអត់តន់ចេញអាហ្នឹងដោយសារតែយើងរត់ប្រតឹងខ្លាំងបុគ្គលិកគាត់ទៅអត់បានទេ 100% មនុស្សយើងម្នាក់ៗរស់នៅដោយសេដ្ឋកិច្ចព្រះអង្គត្រូវការអាហារហូបចុកចាំថាបើសិនតែចង់ពង្រឹងបានតើតើយើងមានគម្រោងថាយើងនឹងយកអីមកប្រាប់គាត់ថាយើងទៅដល់ឲ្យដល់ហ្នឹងអានទី1ទី2អង្គការចាប់ផ្ដើមបើកចិត្តទៅទលេហើយធ្វើការងារដៃគូជាមួយការផ្សេងផ្សេងដើម្បីយកបទពិសោធន៍ត្រង់ហើយយើងដូចជាសេរីដែរអញ្ចឹងព្រោះយើងអានអាមេធាបការប៉ុន្តែយើងបើយើងធ្វើអញ្ចឹងយើងនឹងអត់ចេះច្រើនតើតើយើងទៅចាប់ថាយើងចង់ចេះបច្ចេកទេសអីគេមានប្រុសដាច្រើនដែរប៉ុន្តែយើងអត់ទៅបានទៅចូលរួមប៉ុន្តែអង្គការនៅតែមានច្រើនហើយផ្នែកផ្សេងផ្សេងពីគ្នាទៀតអញ្ចឹងចាប់ដៃគូជាមួយគេហើយបើសិនតែគេឲ្យ fan អីបានខ្លះយើងយកនឹងមកធ្វើឧទ្ធរដូច Forum Set នេះគេមានគម្រោងមួយឲ្យទៅអង្គការណាធ្វើការងារពាក់ព័ន្ធសុខភាពទៅចិត្តគេឲ្យមកប្រដាប់អញ្ចឹងបើគេឲ្យមកព្រៀបពុបយើងត្រូវជិះរៀនយកនឹងមកប្រើពីព្រោះពេលណាដែលយើងយកនឹងមកប្រើយើងចេះច្រើនមកក្នុងការទៅធ្វើគម្រោងក្នុងការទៅសេះស្អីផ្សេងផ្សេងអានឹងយើងរៀនធ្វើការងារបើតើយើងនៅតែប្រើលុយយើងចេះយើងអង្គយើងមានយើងអត់ទៅគិតគូររឿងបច្ចេកទេសនឹងអីទេអញ្ចឹងរៀនប្រើអាគម្រោងតូចក៏ដោយប៉ុន្តែត្រូវរៀនប្រើអានឹងបើធ្វើអានឹងបានថាគិតថាបុគ្គលិកចាប់តាមចេះហើយសហការជាមួយគេបានន័យថាបងឯងមានអីប្រដាល់អីប្រាប់មកអង្គការផងផងខ្ញុំនឹងបញ្ជូនបុគ្គលិកទៅរៀនផងណាគេបើកដៃនឹងមកថាគិតថាអូអង្គការនៅបាត់ដំបងឡៃមានណាទៅការខ្លួនគាត់ថាចម្លើយនៅអស់ចំឡៃនៅព្រះអង្គអស់ហើយណ៎ណ៎អស់ហើយចំឡៃនៅព្រះអង្គអស់ហើយនេះគេអ្វីដែលថាត្រប់គិតកណាកណាអញ្ចឹងមិនថាចំឡៃនៅព្រះអង្គអស់ហើយអញ្ចឹងត្រូវការ take the action ទេអត់ផានមកជួបទេហើយក៏អរគុណដល់បងបណ្ដុងដែរព្រោះដោយសារតែគាត់ស្បនៅតែមានគំនិតហើយគាត់ក៏បានតែជួយជាមួយកណាច្រើនដែរថាគាត់ក៏ចង់ជួយតដល់អង្គការព្រះអង្គដែរព្រោះគាត់ប្រហែលជាអាចថាអារម្មណ៍គាត់ស្បជាអតីតអ្នកបួសហ៎ព្រះអង្គហើយធ្លាប់មានអង្គការរត់រាន់នេះគ្នាអញ្ចឹងហើយនៅពេលដែលគាត់មកអញ្ចឹងគាត់ feel ដែលអតីតកាលហើយគាត់ក៏មានការបារម្ភអំពីអង្គការព្រះអង្គដែរដែលគាត់បារម្ភណាបារម្ភព្រះអង្គខ្លាំងខ្លាំងមែនមិនដែរចាបើសិនជាមូទៅតាមួយឬក៏យ៉ាងម៉េចយើងអត់ដឹងអាត្មាគឺចង់និយាយថាយើងអត់ដឹងណាបើនិយាយយើងនិយាយទៅវាគ្រប់ខ្ញុំហ៊ានមិនអាចកណាលហ៊ាននិយាយពាក្យនឹងឲ្យជ្រៅគឺវាទៅអត់រួចរឿងនេះសំខាន់មួយទៀតដោយសារតើគាត់ឈ្មោះជា NGO ក៏សំខាន់តែដូចនេះមានកតាបកិច្ចនេះរួចច្បាប់ NGO ឡចេញហើយឆ្នាំ2015អញ្ចឹង NGO ស្រុកខ្មែរទាំងអស់ត្រូវតែគ្រប់ច្បាប់នៅពេលតែយើងអត់ក៏ផ្លាយអិនអត់ផ្លាយទៅតាមច្បាប់ទេគឺតែយើងខុសច្បាប់នៅពេលយើងខុសច្បាប់ថ្ងៃណាមួយដែលគេចង់ធ្វើបាបយើងនឹងជួបការលំបាកមកឧទាហរណ៍ថា
យើងខំជួយសង្គម20ឆ្នាំចាស់ទៅនៅពេលដែលឆ្នាំចុងក្រោយយើងស្ដាប់តែរឿងឡើងណាមួយអញ្ចឹងគឺមកជួបយើងចុះទៅបាត់យើងវានឹងទី20ឆ្នាំមកយើងហ្នឹងហើយអំពើល្អយើង20ឆ្នាំមកព្រោះពន្ធដារឬក៏ច្រើនណាស់កន្លែងហ្នឹងខ្លាំងយើងជួយសង្គមគឺជារឿងល្អរបស់យើងតែបើថាយើងខុសច្បាប់គេធ្វើតែច្បាប់អញ្ចឹងណាចឹងគំថាបើសិនរឿងដែលសំខាន់បន្តិចគឺយើងទៅអនុលោមធ្វើតាមច្បាប់រដ្ឋហ្នឹងអញ្ចឹងគាត់ហ្នឹងគឺសំខាន់មួយដែរដូចយើងធោះថាយើងប្រើបុគ្គលិកអញ្ចឹងធម្មតាតែច្បាប់គឺតម្រូវឲ្យមានបូសសោនៅពេលដែលគាត់គឺគាត់ថាអីអីអីអត់ទៅមានគឺរត់ចេញលុយឲ្យមកឥឡូវមានតែត្រែទៀតគាត់ថាដូចនិយាយថ្ងៃហ្នឹងមានអង្គសាស្ត្រនិវត្តអីមានអង្គសាស្ត្រគ្រប់5ឆ្នាំកណាអាយុ60ឆ្នាំទៅកណាមានអត្រែដូចនិយាយចការចឹងហើយលោកគ្រូនេះដូចគ្នាបើសិនយើងបងបោសោហ្នឹងគាត់ចឹងនៅពេលដែលគាត់បងគ្រប់ឆ្នាំហើយគាត់អត្រែទៅគាត់មានលុយដូចនិយាយចការចឹងចុះមាន insurance ទេពួកគាត់និយាយគាត់បានមានខ្លះអត់តានបោសសោអត់អត់ថាបោសសោអត់មានទេប៉ុន្តែខ្ញុំចង់ដឹងថាបើអត់មានបោសសោហើយគាត់មានទិញ insurance ក្រៅទៀតអត់ insurance private private ខ្លួនឯងកប៉ាល់ខ្លួនឯងឬក៏ខ្លួនអអាហ្នឹងដែលគាត់មានហ្នឹងណាព្រះអង្គមិនអីទេប៉ុន្តែក្នុងនាមយើងជាថ្នាក់ដឹកនាំបារម្ភណាព្រះអង្គបារម្ភមែនតើគេហៅថាបើយើងនិយាយធោះអើវិញយើងអត់ដឹងដល់ហ្មងចឹងអីដូចទីដែលព្រះអង្គមានសង្កាអូយកណាមចេះសោតដូចព្រះអង្គទេទឹកទឹកឈូកមិនតិចនឹងវាទៅបាត់ហ្នឹងចឹងមានថាពេលវេលាអត់ច្បាស់ហ្មងចឹងបើសិនជាគាត់មានបញ្ហាណាមួយបុគ្គលិកណាក៏បុគ្គលិកណាតែមានប៉ុណ្ណឹងផងនៅតែគ្រោះថ្នាក់តាមផ្លូវចឹងណាអញ្ចឹងត្រូវពិចារណាឲ្យបានច្បាស់មែនតើហើយកណានៅតែលើកទៅចិត្តថារៀបបដាបដាទៅអាណានដែលដឹងហើយទោះបីមិនបានអនុវត្តទៅបដាបដាទៅបន្តមកឲ្យខាងណាដែលបច្ចេកទេសនឹងគាត់មកជួយ monitoring មើល maintain mentor ទៅរួចហើយព្រោះព្រះអង្គដឹងអស់ហើយគាត់អត់តន់អត់បាន apply ហើយសំខាន់ថវិកានឹងព្រះអង្គបានឆ្លើយចម្លើយនឹងរួចហើយដល់កណាមិនបាច់ឆ្លើយព្រះអង្គថាត្រូវគិតឲ្យច្បាស់មិនមែនចេះតែចាយទៅពីទៅពីមិនចេះតែចាយចេះតែនឹកឃើញមានផែនការថវិកាចាយឲ្យច្បាស់ព្រោះចេះកណាឃើញឱកាសច្រើនណាស់ព្រះអង្គអានោះចេះបាយបន្តិចទៀតកណាឃើញឱកាសព្រះអង្គល្អខ្លាំងមែនតើដែលអ្នកដែលឲ្យហេរញ្ញវត្ថុអត់បានគិតថាព្រះអង្គត្រូវធ្វើអីទេប៉ុន្តែព្រះអង្គបានសឹកខ្លួនឯងទេអញ្ចឹងឧទាហរណ៍ថាព្រះអង្គបានសឹកខ្លួនឯងថាធ្វើថាមួយខែតែ2ដងតែព្រះអង្គអ៊ីនគ្រីសឡើងដល់5ដងអញ្ចឹងមិនមែនយើងធ្វើ business ទេព្រះអង្គមិនតែមានន័យថាយើងរៀបចំ organization យើងគិតកម្រិត strategy អញ្ចឹងឧទាហរណ៍ថាឥឡូវ fundraising ព្រះអង្គពុតបរិស័ទឲ្យមកច្រើនអញ្ចឹងច្រើនណាស់អញ្ចឹងធ្វើមិនយក stand តែប៉ុណ្្នឹងក្នុងរយៈពេលប៉ុណ្្នឹងទុក fund ហ្នឹងដើម្បី capacity ទាំងក្នុងរៀប structure ដាក់ system ទាំងហិរញ្ញវត្ថុឲ្យអីជួយគេមកដាក់អីធ្វើលុយពុតបរិស័ទកណាដឹងមិនខុសទេព្រោះយើងយកមកធ្វើសាងសង់ដើម្បីសាងសង់ធនធានអញ្ចឹងធនធានហ្នឹងទៀតតែគាត់ចេះគឺរុញហ្នឹងទៅសហគមន៍បានដូចគ្នាហ្នឹងបន់ដូចគ្នាអាហ្នឹងកណាគិតថាអញ្ចឹងអាចទៅរួចអញ្ចឹងព្រះអង្គគ្រប់ចាស់ណាស់អរគុណថាជាព្រះអង្គធ្វើចំណុចច្រើននៅមកគិតថាគួររៀនសូត្រពីកណាបងដឹងថាខុសត្រូវអីណាព្រះអង្គជាស្រ័យមែនហើយស្មានជាត្រង់ប្រាជ្ញាចេះនិយាយមើលឃើញពីចំណុចខ្លាំងចំណុចខ្សោយចេះនិយាយមែនប៉ុន្តែឲ្យច្បាស់លក្ខណៈអង្គការថាអត់ទេអានេះជាអ្វីដែលស្មានមើលឃើញដោយសារថាវាមិនមែនអ្នកធ្វើការជាមួយនឹងអង្គការមកពីមុនណាយើងស្មានអត់ដឹងទេព្រោះបីប្រើពាក្យបច្ចេកទេសលក្ខណៈអង្គការនោះក៏ស្មាននិយាយអត់ចេញដែរគាត់ថាគាត់ថាជាអ្វីដែលស្មានមើលឃើញពីចំណុចខ្លាំងចំណុចខ្សោយនោះស្មានលើកយកមកនិយាយបាទអញ្ចឹងដាប់មើលទៅហាក់ដូចជាស្មានដឹងពីខ្លួនឯងថាមិនដឹងដឹងច្រើនខ្លាំងដឹងហ្នឹងគឺវាអត់អញ្ចឹងនៅតែធ្វើអញ្ចឹងមិនថា active អ្វីដែលដឹងនឹងដឹងអស់ហើយនៅតែមួយម៉ាត់គាត់ថាព្រះអង្គចេះធ្វើអត់ព្រោះវាសារនឹងចាំមើលថាព្រះអង្គចេះធ្វើអត់